ឥឡូវគឺថាខ្ញុំញ៉ាំបាយឆ្អែតហើយបងប្អូនអញ្ចឹងខ្ញុំមិនញ៉ាំផ្លែឈើលាងមាត់ទាំងអស់គ្នាបងប្អូនហើយនេះគឺថាទ្រព្យ